គួរឲ្យជឿគ្រឿងផ្សំពីរមុខនេះអាចធ្វើឲ្យស្បែករបស់បងប្អូនប្រែជាស្រស់ថ្លាក្នុងរយៈពេលត្រឹមតែ1សប្តាហ៍ប៉ុណ្ណោះម៉ាស់បិទមុខល្អបំផុតសម្រាប់ស្បែកសស្អាតភ្លឺថ្លាបង្រួមរញើសស្នាមជ្រីជ្រួញស្នាមមុននិងកាត់បន្ថយជាំគ្រឿងផ្សំមានដូចជាចេកទុំចំនួន2ផ្លែឥឡូវនេះយើងត្រូវបកសំបកចេកចេញជាចំណិតស្ដើងផ្លែចេកសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មជួយកាត់បន្ថយភាពជ្រីជ្រួញជួយបង្កើនការផលិត collagen និងធ្វើឲ្យស្បែកភ្លឺថ្លាបន្តមកចាក់ចេកចូលទៅក្នុងម៉ាស៊ីនក្រឡុកហើយដាក់តែបៃតងចំនួន2ស្លាបព្រាបាយតែបៃតងជួយដល់សុខភាពស្បែកជួយព្យាបាលមុននិងកាត់បន្ថយជាំនិងស្នាមជ្រីជ្រួញសំកិនឲ្យបានម៉ត់ល្អនេះចូលទៅក្នុងខ្លងរួចរក្សាទុកនៅក្នុងទូទឹកកកហើយទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃរបៀបប្រើប្រាស់សូមលាបម៉ាស់នេះថ្នមនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតចោលរយៈពេល30នាទីបន្ទាប់មកម៉ាស្សាថ្នមរួចលាងសម្អាតចេញជាមួយនឹងទឹកធម្មតាកុំភ្លេចលាបឡេបន្ទាប់ពីលាងសម្អាតមុខរួចសម្រាប់លទ្ធផលកាន់តែប្រសើរសម្ប្រារូបមន្តនេះជារៀងរាល់យប់មុនពេលចូលគេងដើម្បីទទួលបានស្បែកមុខដែលសមមាត់ភ្លឺថ្លាបងប្អូនត្រូវលាងសម្អាតមុខយ៉ាងហោចណាស់ឲ្យបាន2ដងក្នុងមួយថ្ងៃត្រូវលាបសេរ៉ូមឬក្រែមផ្ដល់សំណើមនិងក្រែមការពារកម្ដៅថ្ងៃញ៉ាំអាហារដែលមានសុខភាពល្អនិងពិសាទឹកឲ្យបានច្រើនខ្ញុំជឿជាក់ថាផ្ទៃមុខរបស់បងប្អូននឹងមើលទៅភ្លឺថ្លានិងមានសុខភាពល្អដែលប្រើត្រឹមតែ1សប្តាហ៍ប៉ុណ្ណោះប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើឲ្យផ្ទៃមុខសមបន្ថែមទៀតសូមចុចលើវីដេអូនេះជួបជាមួយនឹងនាងខ្ញុំមកនៅវីដេអូបន្តទៀត